ពីរបីចាប់ដើមដាក់ហាហ្នឹងឯងមើលឡើងលើឯងចាប់ទៅឯងលឿនអើយអញជិះទៅឯងលឿនអូដាក់ទៀនអត់ដាក់ទីឆាប់វិញដាក់មកអអាចបើកទី2បានអាចចុចមកទេបានអាចចុចមើលតាទៀតអាទៀតអាដើមអាស៊ីអលមក1 2 1 2ដាក់លេខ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 អូយបានកាក់ពីអាហ្នឹងស៊ីអើយកាក់ជូមបាទយ៉ាហាញ់លេខញ៉ាំអស់សិនញ៉ាំអស់ហ្នឹងសិនញ៉ាំអស់ហ្នឹងសិនលោកគាត់ប៉ាប្រទេសទាំង3ញ៉ាំអស់បានលុយ3អូនមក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 បានលេខដែរលោកទីអត់ធ្វើគេលេខទីស៊ីណងទៀតអា